បាទសូមអរគុណសម្រាប់បងប្អូនដែលស្ថិតនៅក្នុង group private Moharith online video សម្រាប់ថ្ងៃនេះខ្ញុំមានមេរៀនសម្រាប់អ្នកបងប្អូនអាចនឹងការវឹកហាត់ជាមួយនឹង scale នៅក្នុងទម្រង់ scale ខ្ញុំសូមបែងចែកលោកអ្នកបងប្អូនឲ្យយល់ថាតើអ្វីដែលយើងយកមកប្រើជាទូទៅគឺយើងប្រើក្នុងបរិបទបទចម្រៀងដែលយើងប្រើទូទៅមាន scale major scale pentatonic ហើយនិង scale minor ហើយក្នុង minor នឹងចែកចេញជា3មាន minor harmonic minor melodic និង minor ធម្មតាសម្រាប់ថ្ងៃនេះខ្ញុំសូមបង្ហាញរបៀបនៃការរត់ជាមួយនឹង scale លោកអ្នកបងប្អូនអាចរៀនលេងជាមួយនឹងដៃស្ដាំដៃឆ្វេងបាទមានថាសម្រាប់ដៃស្ដាំយើងចេញពីណាដូមេដៃយើងចុះមកវិញបាទ8សំឡេងអញ្ចឹងតម្រង់ដែលលោកអ្នកបងប្អូនឃើញ8សំឡេងនេះគេហៅថា scale diatonic ពេលកាលណាយើងចង់សម្ដៅទៅលើ diatonic គឺយើងចង់សម្ដៅទៅលើសំឡេងមាន8ដោយឡែកសម្រាប់ដៃឆ្វេងគឺយើងបញ្ច្រាស់ម្រាមដៃសំឡេងដូចគ្នាបាទផ្ដើមចេញពីម្រាមទី5 4 3 2 1 3 2 1ចុះមកវិញ1 2 3មេដៃយើងសូកពីក្រោម1 2 3 4 5អញ្ចឹងពេលដែលយើងលេងទៅផ្គុំទៅជាមួយគ្នាដើម្បីធ្វើឲ្យសំឡេងយើងតែមួយបន្ទាប់ពីលោកអ្នកបងប្អូនយល់ពីរបៀបលេងបែប8សំឡេងលោកអ្នកបងប្អូនអាចទៅជាមួយនឹង metronome ក្នុងល្បឿន90បាទឬក៏ល្បឿនណាមួយលោកអ្នកបងប្អូនគិតថាយើងអាចលេងបានចាប់ដើមចេញពីលេខ1លោកអ្នកបងប្អូនឃើញ metronome ជើងតាក់តាក់តាក់1 2 3 4អ្វីដែលសំឡេងដែរជាមួយនឹង metronome មានណាគឺសំឡេងយើងមួយពេលគឺស្រោបទៅជាមួយនឹង metronome បន្តមកលោកអ្នកបងប្អូនអាចប្រើជាមួយនឹងចង្វាក់ bolero យឺតក្នុងល្បឿន90ដូចគ្នា1 2 3 4បាទបន្ទាប់ពីលោកអ្នកបងប្អូនបានរៀនជាមួយនឹងការលេងជាមួយនឹង metronome លោកអ្នកបងប្អូនអាចទៅជាមួយចង្វាក់ bolero ក្នុងល្បឿន90 3 4ពេលលោកអ្នកបងប្អូនបានលេងជាមួយនឹងចង្វាក់ bolero ហើយលោកអ្នកអាចប្រើអាក័រដៃឆ្វេងយើងបើក ACMP នៅខាងចុងដើម្បីដែលយើងអាចប្រើចង្វាក់បាន single start យើងប្រើត្រឹមតែ2អាក័រមានថាអាក័រដូនិងអាក័រសល់មានថាអាក័រដូ1 2 3 4អាក័រសល់2 3 4អាក័រដូ2 3 4អាក័រសល់លោកអ្នកបងប្អូនអាចប្រើជាខ្ទង់ដូឬក៏ខ្ទង់សល់ក៏បានឬក៏ចាប់អាក័រដូមានដូមីសល់អាក័រសល់មានសល់ស៊ីរ៉េអញ្ចឹងលោកអ្នកបងប្អូនសម្រាប់អាក័រដៃឆ្វេងជំរឿនលោកអ្នកបងប្អូនចាប់អាក័រក៏បានឬក៏អាក័រគឺខ្ទង់ដូខ្ទង់សល់ក៏បានមានន័យថាយើងប្រើអូ3 4សល់2 3 4ដូ2 3 4សល់2 3 4បន្ទាប់ពីលោកអ្នកបងប្អូនប្រើអាក័រហើយយើងបញ្ចូលអាក័រទៅជាមួយគ្នា1 2 3 4យើងប្រូអាក័រ1 2 3 4អាក័រដូវិញ1 2 3 4អាក័រសល់1 2 3 4តោះលោកអ្នកបងប្អូនសុំម្ដងទៀត1 2 3 4
อซอล1 2 3 4អាក័រដូ1 2 3 4អាក័រសល់1 2 3 4បាទយើងប្រើចង្វាក់1 2 3 4ការហាត់បែបនេះខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនហាត់ជាប្រចាំថ្ងៃបាទសូមរំលឹកម្ដងទៀតជាដំបូងគឺយើងហាត់ដៃស្ដាំបាទយឺតហើយចុះទៅវិញយើងលេងដៃឆ្វេងចុះទៅវិញយើងផ្គុំគ្នាជាមួយនឹង metronome ក្នុងល្បឿនណាមួយដែលលោកអ្នកគិតថាអាចលេងបានតាន់យើងចូលចំចង្វាក់ទី1 3 4បងប្អូនចំណុចទី3គឺចំណុចចុងក្រោយគឺយើងប្រើចង្វាក់យើងបើក ACMP synchro start យើងទៅជាមួយអាក័រដូបើសិនបើយើងចង់ប្រើអាក័រដូ3ខ្ទង់អាក័រសល់អាក័រដូអាក័រសល់បាទយើងចុចខ្ទង់ដូក៏បានក៏ចេញជាអាក័រដូដែរសល់សម្រាប់ដៃឆ្វេងណាសម្រាប់ដៃស្ដាំគឺយើងនៅតែបន្តនៅការលេងទៅតាមចង្វាក់យើងដូចជាមេត្រូណូមបាទលោកអ្នកបងប្អូនឃើញទេភ្លើងយើងបងរំ1 2 3 4ហ្នឹងនេះគឺជារបៀបដើម្បីលើកទឹកចិត្តលោកអ្នកបងប្អូនជាប្រចាំថ្ងៃបើសិនបើលោកអ្នកបងប្អូនគិតថាមិនទាន់លេងបទចម្រៀងណាល្អឬក៏ពីរោះសូមបែងចែកដៃរបស់យើងទាំងពីរនេះឲ្យដាច់មានថាឲ្យបញ្ជាបានមានថាសម្រាប់ដៃឆ្វេងយើងលេងអាក័រសម្រាប់ដៃស្ដាំយើងដើរ scale ប៉ុន្តែទម្រង់នៃការដើរ scale នេះលោកអ្នកបងប្អូននឹងយល់ថាតើនឹងអាចជួយលោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការខារៈកងត្រសងឬក៏លក្ខណៈ solo ខាងដៃខាងស្ដាំមិនឲ្យពាក់ព័ន្ធជាមួយនឹងដៃខាងឆ្វេងមានថាគឺយើងចែកដៃស្ដាំចែកដៃឆ្វេងដាច់ដោយឡែកពីគ្នាចឹងសម្រាប់វីដេអូខ្លីនេះនឹងជួយលោកអ្នកបងប្អូនសម្រាប់មកការហាត់ជាប្រចាំថ្ងៃសម្រាប់ថ្ងៃនេះខ្ញុំមានវីដេអូត្រឹមតែ4-5នាទីនេះដើម្បីលើកទឹកចិត្តលោកអ្នកបងប្អូនក្នុងការហាត់ជាប្រចាំថ្ងៃជាមួយនៅក្នុងក្រុម private របស់ខ្ញុំបាទសូមអរគុណជួបគ្នានៅពេលក្រោយ